ស្វាគមន៍មកកាន់ Channel គុនចន្ទធីអនឡាញកម្ពុជាថ្ងៃនេះជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមមកបង្ហាញអំពីការប្រើប្រាស់ពាក្យ perhaps ហើយនិង maybe what the difference តើមានការខុសប្លែកគ្នាយ៉ាងណារវាងពាក្យថា perhaps ហើយនិង maybeperhaps នេះយើងបកប្រែថាប្រហែលជា maybe យើងបកថាប្រហែលជាតើការប្រើនោះគឺវាខុសប្លែកគ្នាយ៉ាងណាបាទអញ្ចឹងសូមតាមដានទៅអត់ទៀត perhaps is used when you say that something could happen គេថា perhaps នោះគឺត្រូវបានគេប្រើ is usedត្រូវបានគេប្រើនៅពេលដែលអ្នកនិយាយថាអ្វីអ្វីអាចកើតឡើងនៅពេលដែលយើងនិយាយថាអ្វីអ្វីអាចកើតឡើងយើងបងប្អូនចាប់ឲ្យច្បាស់ត្រូវបានគេប្រើនៅពេលដែលអ្នកនិយាយថាអ្វីអ្វីអាចកើតឡើង Perhaps he went to the cinema ប្រហែលជាគាត់នឹងបានទៅរោងភាពយន្តហើយនិយាយទីហោ perhaps ប្រហែលជាគាត់បានទៅរោងភាពយន្តហើយ he may have gone to the cinema គាត់អាចនឹងទៅរោងភាពយន្តដូច្នេះកុំបារម្ភអំពីវាចង់និយាយថាគាត់អាចទៅនេះគាត់អាចយើងបងប្អូនស្ដាប់ច្បាស់យើងនិយាយperhaps នេះមានន័យថាអាចកើតឡើងអាចកើតឡើងបាទបងប្អូនប្រាប់ច្បាស់នៅពេលយើងប្រើ perhaps នេះមានន័យថាបញ្ជាក់ថាអ្វីៗគឺអាចកើតឡើង perhaps I will drink a cup of coffee after lunch ប្រហែលជាខ្ញុំនឹងហូបកាហ្វេមួយពែងបន្ទាប់ពីអាហារថ្ងៃត្រង់អញ្ចឹងមានន័យថា it is possibleវាអាចអ្នកខ្ញុំអាចអាចផឹកបាទប៉ុន្តែខ្ញុំមិនទាន់សម្រេចចិត្តនៅឡើយទេបាទអញ្ចឹងបងប្អូនប្រាប់ឲ្យច្បាស់ពីការប្រើពាក្យ perhaps ហ្នឹង perhaps ហើយនឹង perhaps ហើយនឹង maybe ហ្នឹងគឺបោះថាប្រហែលដូចគ្នាក៏ប៉ុន្តែការប្រើហ្នឹងគឺវាខុសអញ្ចឹង maybe is used to show that something is possibleor maybe true អញ្ចឹង maybe ត្រូវបានគេប្រើដើម្បីបង្ហាញថាអ្វីៗ possible ដែលថាលទ្ធភាពអាចធ្វើទៅបានឬក៏ប្រហែលជាពិតអញ្ចឹងបងប្អូនចាប់ច្បាស់ប្រហែលជាពិតអាចមិនអាចមិនដឹងទេកាលណាថាវាប្រហែល maybe he went to the cinemaប្រហែលជាគាត់បានទៅរោងភាពយន្ត There is a possibility that he has gone to the cinema មានលទ្ធភាពមួយដែលគាត់បានទៅរោងភាពយន្តក៏ប៉ុន្តែ it is unlikely ក៏ប៉ុន្តែវាប្រហែលជាមិនដំណរទេអញ្ចឹងបងប្អូនស្រាប់ទៅច្បាស់ខ្ញុំហើយច្រឡំIf I study hard enough បើសិនខ្ញុំខំរៀនឲ្យវាគ្រប់គ្រាន់ maybe ប្រហែលជាខ្ញុំអាច get ទទួលបានពិន្ទុល្អប្រសើរនៅក្នុងតេស្តប្រឡងអង់គ្លេសរបស់ខ្ញុំបញ្ជាក់ there is a possibility មានលទ្ធភាពមួយដែលថាខ្ញុំនឹងទទួលបានពិន្ទុល្អក៏ប៉ុន្តែខ្ញុំសង្ស័យទៀតនៅឡើយទេចឹងលក្ខណៈនៃការប្រើពាក្យ perhaps ហើយនឹង maybe ដូចខ្ញុំបានបញ្ជាក់ខាងដើមចឹងបើសិនបងប្អូនបន្តយល់ច្បាស់បងប្អូនអាចមើលវីដេអូនៅភាសាទៀតដើម្បីកាន់តែច្បាស់ពីការប្រើពាក្យ perhaps ហើយនឹង maybe ដូចខ្ញុំបានបញ្ជាក់ចឹងគឺមានន័យថា perhaps នឹងត្រូវបានគេប្រើនៅពេលដែលអ្នកនិយាយថាអ្វីៗគឺអាចកើតឡើងអានេះ maybe ត្រូវបានគេប្រើដើម្បីបង្ហាញថាអ្វីៗគឺវា possible
วิอายหรือก็ประหารปดยังวิอายหรือก็ประหารปดขณะทวีประหารวิมันตอนทา could happen เลยบาลูกตราแต่ยังถือบานวิอายยังออกคนจระจะผู้บางปู่ในบานโจมองกันชนะคนยุติออนไลน์กำจีดไงนี่เป็นเพลียบอกบอลถึงออกเคลียร์ See you next time Bye bye เฮ้ยจะไปเซ็นนุ่มตำใบอ้อยบอกบอลเมียนวิดีโอมือจราบอกบอลช่วยไลค์หนึ่งช่วย subscribe ช่องของผมหนึ่งหนึ่งเมียนวิดีโอคนต่อตัวของช่องนี้บาทออกกุญประสนบอกบอลมันเป็น subscribe ที่มีในทารอการพบอัพโหลดวิดีโอของยงขอบคุณเป็นการรับรองบ๊ายบาย